បាទលោកនាងជាទីមេត្រីអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានបញ្ជាក់ថាគណៈបកនេះនឹងធ្វើពហិការមិនចូលរួមការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខបើសិនស្ថានភាពនយោបាយនៅតែអាក្រក់ខ្លាំងដូចពេលបច្ចុប្បន្នចំណែកមន្ត្រីរដ្ឋាភិបាលអះអាងថាបើអត់គណៈបកសង្គ្រោះជាតិក៏នៅតែមានគណៈបកដទៃជាច្រើនទៀតចូលរួមការបោះឆ្នោតដែរហើយទន្ទឹមនឹងនឹងយើងក៏បានឃើញដែរថារលកនៃការតវ៉ាឲ្យដោះលែងលោកកម្មសខានឹងក៏ចាប់ផ្ដើមជាហោហាដែរបាទហើយនៅជាមួយខ្ញុំនេះគឺលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមហើយខ្ញុំនឹងសម្ភាសលោកបណ្ឌិតដូចតទៅជំរាបសួរលោកបណ្ឌិតបាទបាទលោកបណ្ឌិតតាកតងទៅនឹងរឿងនយោបាយថ្មីថ្មីនេះហាក់ដូចជាឡើងកម្ដៅឡើងវិញលោកបណ្ឌិតមានការចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះបញ្ហានយោបាយនេះបាទបាទសូមជំរាបសួរអស់លោកនាយកទស្សនវិជ្ជាផងខ្ញុំគាត់ថាសូមចាប់ដើមធ្វើការឆ្លុះមួយចាំងតិចទៅលើបទពិសោធន៍របស់ខ្ញុំចាប់តាំងពីពេលដែលខ្ញុំបានឡើងមកធ្វើជាអ្នកវិភាគតាមពិតខ្ញុំជំនាញរបស់ខ្ញុំខាងការវិភាគសង្គមទេក៏ប៉ុន្តែហាក់ដូចជាមកដល់ពេលឥឡូវនេះរយៈពេលប្រហែលជាជាង2ឆ្នាំខ្ញុំហាក់ដូចជារវល់តែនឹងរឿងធ្វើការអត្ថាធិប្បាយទៅលើការឆ្លុះគ្នារបស់អ្នកដឹកនាំស្ទើរតែ 90% បាទអញ្ចឹងទៅមានពេលតិចជាពីរឿងសង្គមតិចមែនទែនអញ្ចឹងសម្រាប់ខ្ញុំអ្នកវិភាគខ្ញុំមើលឃើញប៉ុណ្្នឹងប៉ុន្តែមិនដឹងថាជាអ្នកដឹកនាំខ្មែរយើងគាត់មានពេលប្រមាណភាគរយដើម្បីគិតពីរឿងប្រទេសជាតិហើយប្រមាណភាគរយតែសម្រាប់ទាស់គ្នាគ្នាឯងណាហើយត្រឹមប៉ុណ្្នឹងទេខ្ញុំចេះតែតិចគ្នាចុះឡើងសារជាមួយនឹងប្រវត្តិអ្នកប្រវត្តិវិទូទាំងបរទេសទាំងខ្មែរដើម្បីរកមើលឃើញថាតើជំងឺអីដែលជាជំងឺខ្មែរយើងពិតប្រកបមែនទេណានៅក្នុងនោះមានអ្នកប្រវត្តិវិទូមួយក៏ថារឿងខ្មែរនេះឯងត្រូវយល់ចំណុចខ្សោយមួយរបស់ខ្មែរនេះគឺនៅត្រង់ថាបើសិនជាបបួលគាត់មកផ្សះផ្សាជាតិគឺមិនងាយទេប៉ុន្តែបើបបួលគាត់ឆ្លោះនេះគឺងាយណាស់ហើយបើឆ្លោះគ្នាម្ដងម្ដងឆ្លោះអត់ងាយឈប់ទេអានទី1ទី2ទៀតបើគាត់ថាបើនៅក្នុងប្រវត្តិសាស្ត្រវិញបើយើងមើលតាំងពីសម័យហ្វូណនមកខ្មែរនឹងមានតិចណាស់ដែលប្រវត្តិថាខ្មែរនឹងទៅឈ្លានពីអ្នកដទៃភាគច្រើនគឺខ្មែរចំណាយពេលស្ទើរតែមួយជីវិតនៃប្រវត្តិសាស្ត្រឬសម្រាប់តែការពារខ្លួនឯងទេហើយនឹងមួយទៀតចំណុចខ្សោយរបស់ខ្មែរយើងមួយគឺការទាស់គ្នាគ្នាឯងទាស់គ្នាម្ដងអស់មួយបន្តិចទាស់គ្នាម្ដងអស់បន្តិចហើយនៅពេលដែលមានការទាស់គ្នាម្ដងម្ដងគឺគូបដិបកម្ខាងខាងរត់ទៅពឹងម្ដងទៅពឹងខាងលិចម្ដងទៅពឹងខាងកើតទីចុងបំផុតគឺយើងនៅសល់ដីប៉ុណ្ណេះរាល់ថ្ងៃនឹងឯងបាទហើយមួយទៀតក៏ថាជំងឺសំខាន់មួយទៀតរបស់អ្នកដឹកនាំខ្មែរហ្នឹងគឺខ្មែរបើកាលណារឹសអ្នកដឹកនាំគឺចូលចិត្តណាស់តែអ្នកដឹកនាំណាដែលខ្លាំងដែលខ្លាំងដែលប្រកែស្រែកអញ្ចឹងអត់សូវគិតពីរឿងសមត្ថភាពក្នុងការដឹកនាំហ្មងទេប៉ុន្តែគិតពីសមត្ថភាពអ្នកឯងនឹងខ្លាំងអ្នកនឹងអាចប្រឈមជាមួយនឹងសត្រូវជុំវិញខ្លួនឯងបានអញ្ចឹងបាទបើយើងមកមើលសប្តាហ៍ថ្ងៃនេះអ្នកដឹកនាំខ្មែរយើងបើកាន់តែអ្នកណាដែលចេញមក slot boat សម្ចេះសម្របសម្រួលអីហ្នឹងគឺមិនសូវបានប្រជាប្រិយភាពលឿនទេប៉ុន្តែបើអ្នកហ្នឹងឯងចេញមកចេះលោឡាចេះស្រែកជាអីខ្ញុំមើលក្នុងគណៈបកទាំងពីរក៏ចឹងដូចគ្នាគឺអ្នកហ្នឹងឯងឡើងប្រជាប្រិយភាពលឿនអញ្ចឹងនៅក្នុងហ្នឹងយើងឃើញថានៅពេលដែលយើងលបត់នៃការរឹសអ្នកដឹកនាំដែលចង់បានអ្នកដឹកនាំបែបហ្នឹងដល់ពេលអ្នកដឹកនាំគេឡើងទៅកាន់អំណាចគឺអាការអំណាចនៃការភាពខ្លាំងហ្នឹងនឹងយកមកប្រើដើម្បីដឹកនាំប្រទេសឲ្យចឹងទៅទីចុងបំផុតគឺអ្វីដែលនៅសល់ជាកេរដំណែលចុងក្រោយហ្នឹងគឺការខ្លាំងជាមួយនឹងគ្នាឯងទាស់ជាមួយនឹងគ្នាឯងអានេះជាការឆ្លុះប្រចាំងរបស់ខ្ញុំហើយនៅក្នុងរយៈពេលប្រហែលថ្ងៃនេះយើងឃើញថាមានពាក្យក្បត់ជាតិហ្នឹងបានលើកត្រូវបានលើកយកមកដើម្បីចោទប្រកាន់គ្នាទៅវិញទៅមកក្នុងរឿងពាក្យនេះខ្ញុំនៅចាំច្បាស់កាលនៅក្នុងទស្សវត្សចុងឆ្នាំ60
ដូចជានៅក្នុង68 67 68 69នោះពាក្យក្បត់ជាតិហ្នឹងបានត្រូវរដ្ឋាភិបាលសង្គមរាស្ត្រនិយមបានយកមកប្រើចោតប្រកាន់គ្នាហើយនៅក្នុងពេលនោះគឺការចោតប្រកាន់គឺទាំងសងខាងដល់ខាងសម្ដេចសៀននុគាត់ចោតថាលន់ណុលជាអ្នកក្បត់ជាតិដល់លន់ណុលក៏ចោតថាសម្ដេចសៀននុជាអ្នកក្បត់ជាតិដល់ពេលយើងមើលទៅអ្នកទាំងសងខាងអះអាងយកពាក្យថាក្បត់ជាតិមកប្រើនៅត្រង់ណាគឺដល់យើងមកមើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញបានចែងថាប្រទេសកម្ពុជាជាប្រទេសអព្យាក្រឹតឯករាជ្យអញ្ចឹងអ្នកដឹកនាំណាក៏ដោយដែលដឹកនាំប្រទេសគឺត្រូវតែប្រកាន់ជំហរនឹងនយោបាយការបរទេសក៏ត្រូវតែផ្អែកទៅលើអព្យាក្រឹតភាពនឹងដែរបាទអញ្ចឹងដល់ពេលនោះអ្វីដែលជាលទ្ធផលចុងក្រោយអ្នកទាំងសងខាងហ្នឹងគឺគិតចេញពីអព្យាក្រឹតទាំងអស់គ្នាមកខាងរដ្ឋទៅរអាមេរិកមកខាងរដ្ឋទៅរចិនដល់ពេលអញ្ចឹងបើដល់ពេលអញ្ចឹងការចោតប្រកាន់ធាថាអ្នកក្បត់ជាតិនឹងគឺចោតគ្នាទៅវិញទៅមកបាទហើយដល់ពេលមកឥឡូវនេះយើងឃើញចាប់ដើមកើតរឿងនឹងមកដដែលវិញទៀតហើយរឿងនឹងបើសិនជាតាមខ្ញុំខ្ញុំគិតថារឿងនេះគួរតែកើតក្នុងសម័យសង្គ្រាមត្រជាក់បានត្រូវវាអត់ត្រូវមកកើតរាល់ថ្ងៃទេនៅពេលដែលពិភពលោកគេដើរទៅរកចុះឥឡូវឲ្យបានកើតឡើងមកដល់រាល់ថ្ងៃកើតរឿងនឹងចប់ប្រកាន់គ្នាអានេះជារឿងមួយដែលខ្ញុំឆ្ងល់ដែរហើយខ្ញុំមានការព្រួយបារម្ភមែនទែននៅពេលដែលពាក្យថាក្បត់ជាតិនឹងបានត្រូវលើកយកមកវិញខ្ញុំមិនដឹងថាអ្នកណាខុសអ្នកណាត្រូវទេហើយខ្ញុំក៏មិនហ៊ានធ្វើអត្ថាធិប្បាយទេបាទឥឡូវនេះដោយសារតែឥឡូវនេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនឹងត្រូវបានគេឃុំខ្លួននឹងចោទប្រកាន់អំពីអំពើក្បត់ជាតិហើយក្រោយពីការចាប់ខ្លួនលោកកឹមសុខាទៅនឹងគឺថាអនុប្រធានរបស់គណៈបកសង្គ្រោះជាតិនឹងក៏បានបង្ហាញចំហថាបើសិនបើមិនមានដំណោះស្រាយនយោបាយសមស្របណាមួយទេគណៈបកសង្គ្រោះជាតិនឹងមិនចូលរួមការបោះឆ្នោតនៅពេលខាងមុខនោះទេហើយបើសិនជារដ្ឋាភិបាលចង់រំលាយគណៈបកសង្គ្រោះជាតិក៏រំលាយទៅដោយមិនគណៈបកសង្គ្រោះជាតិមិនធ្វើការតែងតាំងជំនួសបុគ្គលណាមួយឬមន្ត្រីណាមួយនៅក្នុងគណៈបកសង្គ្រោះជាតិនឹងជំនួសលោកកឹមសុខាបានទេហើយពីព្រោះថាបើតែងតាំងដដែលគេចាប់មកដដែលនឹងតែងតាំងទៅអីហើយទុកឲ្យរំលាយចោលទៅតើការសម្រេចរបស់ការលើកឡើងរបស់អនុប្រធានគណៈបកសង្គ្រោះជាតិបែបនេះអាចទៅចាញ់យុទ្ធសាស្ត្ររបស់គណៈប្រជាជនកម្ពុជាទេឬក៏ថាបើសិនជាមិនចូលរួមក្នុងការបោះឆ្នោតនៅពេលខាងមុខតើនឹងមានអ្វីកើតឡើងដែរបាទបាទតាមពិតពាក្យថាសង្គ្រោះជាតិនឹងប្រឈមនឹងការរំលាយនេះខ្ញុំបាននិយាយតាំងពីប្រហែលជាមួយឆ្នាំកន្លះមុនណាខ្ញុំមិនចាំពេលវេលាទេប៉ុន្តែពេលនោះខ្ញុំបានលើកប្រៀបធៀបថាសង្គ្រោះជាតិត្រូវការត្រៀមលក្ខណៈឲ្យបើសិនជាឡានធំមួយបែកកង់តើមានឡានណាដែលត្រូវមកសាងយករបស់របរដែលនៅក្នុងឡានហ្នឹងណាពេលឥឡូវនេះខ្ញុំគិតថាសង្គ្រោះជាតិហាក់ដូចជាដើរមកដល់កន្លែងមួយដែលពាក្យថារំលាយឬក៏មិនរំលាយហ្នឹងកាន់តែឃើញច្បាស់មែនទែនណាជាការជាទស្សនៈរបស់ខ្ញុំតាមការយល់ឃើញរបស់ខ្ញុំឥឡូវនេះគឺសិលឹកប៊ីហាក់ដូចជានៅក្នុងដៃគណៈបកកណ្ដាលអំណាចទាំងអស់អញ្ចឹងការរំលាយឬមិនរំលាយខ្ញុំគិតថាវាអាស្រ័យទៅលើគណៈបកកណ្ដាលអំណាចបើសិនជាគណៈបកកណ្ដាលអំណាចគិតថាអ្វីដែលកើតមានឡើងហើយជាប់ពាក់ព័ន្ធជាមួយលោកកឹមសុខាដែលត្រូវតែវាឈានទៅដល់កន្លែងមួយរំលាយគណៈបកសង្គ្រោះជាតិចោលខ្ញុំគិតថាទោះបីគណៈបកសង្គ្រោះជាតិនឹងគិតទៅច្រកណាក៏គិតអត់រួចទេត្រូវតែប្រឈមនឹងការរំលាយក៏ប៉ុន្តែបើសិនជាគណៈបកកណ្ដាលអំណាចគិតថាចង់ទុកសង្គ្រោះជាតិដើម្បីឲ្យជួយកម្ដរគ្នារហូតដល់ថ្ងៃបោះឆ្នោត2018នោះអានឹងខ្ញុំគិតថាក៏ជាការសម្រេចចិត្តនេះមិនមែននៅលើសង្គ្រោះជាតិទេគឺនៅលើគណៈបកកណ្ដាលអំណាចជាអ្នកសម្រេចតែបើសិនជាក្នុងកលតិសៈនយោបាយបច្ចុប្បន្ននេះណាប៉ុន្តែនៅក្នុងលក្ខខណ្ឌមួយបើសិនជាសង្គ្រោះជាតិសម្រេចថាត្រូវធ្វើពហិការមិនចូលរួមនៅក្នុងការបោះឆ្នោតយើងឃើញថាស្ថានភាពនយោបាយក្នុងស្រុកខ្មែរនឹងហាក់ដូចជាកំពុងតែរុញចូលទៅក្នុងហានិភ័យមួយខ្ពស់ហានិភ័យទី1គឺអាចសង្គ្រោះជាតិមិនចូលរួមក្នុងការបោះឆ្នោតអញ្ចឹងអ្នកដែលគ្រប់គ្រងសង្គ្រោះជាតិក៏មិនចូលបោះឆ្នោតដែរបាទអញ្ចឹងអ្នកបោះឆ្នោតវាអាចនឹងតិចជាង 50% អាចនៅត្រឹមតែ 40% ឬក៏
ជិត 50% អីប៉ុណ្ណឹងអញ្ចឹងកាលណាអ្នកបោះឆ្នោតមិនបានលើសពី 50% ពេលនោះគឺយើងហៅថាគុណតម្លៃឬគុណភាពនៃការបោះឆ្នោតហ្នឹងក៏វាត្រូវអន់ថយទៅតាមហ្នឹងដោយសារពលរដ្ឋជាងពាក់កណ្ដាលឬពលរដ្ឋពាក់កណ្ដាលគេសម្រេចចិត្តថាគេមិនទៅបោះឆ្នោតអញ្ចឹងក្នុងហ្នឹងលទ្ធផលដែលនឹងស្ដែងចេញក្រោយពីការបោះឆ្នោតហ្នឹងខ្ញុំគិតថាក៏មិនប្រហែលជានឹងមិនអាចបានទទួលការគ្រប់គ្រងពីអន្តរជាតិទេបាទឬក៏គេអាចថាការបោះឆ្នោតនេះនឹងប្រព្រឹត្តបានប្រព្រឹត្តទៅមិនមានយុត្តិធម៌និងមិនមានសេរីមិនមានសេរីភាពគ្រប់គ្រាន់សម្រាប់ពលរដ្ឋក្នុងការចូលរួមបោះឆ្នោតអានឹងវាអាចនឹងទទួលនៅចម្លើយឆ្លើយតបពីអន្តរជាតិវិញប៉ុន្តែមួយទៀតបើសិនជាយើងបោះឆ្នោតហើយហើយសំណាងល្អអន្តរជាតិគេទទួលស្គាល់យើងវិញអានឹងអត់អីទេក៏ប៉ុន្តែបើសិនជាអន្តរជាតិគេមើលមកថាយើងបោះឆ្នោតនេះពិតជាមិនបានត្រឹមត្រូវមិនមានយុត្តិធម៌ទេហើយគេនឹងធ្វើការដាក់ទណ្ឌកម្មអីផ្សេងពិសេសដូចជាទណ្ឌកម្មសេដ្ឋកិច្ចឬក៏ទណ្ឌកម្មផ្នែកពាណិជ្ជកម្មអីនោះខ្ញុំគិតថាសង្គមជាតិយើងនឹងជួបវិបត្តិសេដ្ឋកិច្ចមួយទៀតប៉ុន្តែអាចទេបើសិនជាគណៈបកសង្គ្រោះជាតិមិនចូលរួមហើយមានគណៈបកនយោបាយតូចៗមួយចំនួនដែលមិនមានកម្លាំងស្មើតលទៅសោះហើយទៅចូលរួមប្រកួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចហើយធ្វើឲ្យគណៈបកកណ្ដាលអំណាចបានបន្តតំណែងមួយអាណត្តិទៀតហើយមិនបានទទួលការស្វាគមន៍ពីសហគមន៍អន្តរជាតិតើតើអាចទៅរួចទេដែលសហគមន៍អន្តរជាតិគេនឹងពិនិត្យលទ្ធភាពធ្វើអីមួយលើកម្ពុជាបាទបើសិនជាយើងមើលពីថាតើការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មានន័យថាម៉េចគេមិនមែនគិតតែត្រឹមថ្ងៃបោះឆ្នោតសិលឹកឆ្នោតបានយកមករាប់ត្រឹមត្រូវហើយមានគណៈបកលើសពី1ឬក៏លើសពី2អីមកឈរឈ្មោះនៅក្នុងការបោះឆ្នោតទេគឺគេមើលនៅក្នុងដំណើរការថាតើគណៈបកនយោបាយទាំងអស់ហ្នឹងបានចូលរួមនៅក្នុងដំណើរការបោះឆ្នោតចាប់តាំងពីពេលអំឡុងពេលនៃការរៀបចំឃោសនាពេលឃោសនាហើយពេលបោះឆ្នោតហើយនឹងការរាប់សន្លឹកឆ្នោតនោះធ្វើបានត្រឹមត្រូវដែរបាទអានេះវាជារឿងមួយចុងក្រោយតើតើលោកមានអីអនុសាសន៍ផ្ដល់ទៅអ្នកនយោបាយឲ្យមានការស្រោះស្រួលគ្នាហើយធ្វើឲ្យការបោះឆ្នោតនៅពេលខាងមុខអាចទទួលយកបានពីគ្រប់ភាគីលោកមានពេលត្រឹមតែ30វិនាទីបាទសំខាន់ខ្ញុំចង់ឲ្យអ្នកដឹកនាំខ្មែរទទួលស្គាល់ថាការទាស់ទែងគ្នាការខ្វែងគំនិតគ្នាផ្ទៃក្នុងរវាងអ្នកដឹកនាំខ្មែរហ្នឹងហាក់ដូចជាមានរយៈពេលយូរយារណាស់មកហើយបានអញ្ចឹងខ្ញុំគិតថានៅក្នុងស្ថានភាពបែបនេះបើសិនណាជាយើងបន្តទៅបែបនេះទៀតវានឹងអាចមានការចោតប្រកាន់គ្នាទៅវិញទៅមកពាក្យថាក្បត់ជាតិតិចទៀតនេះក្បត់នោះក្បត់នេះខ្ញុំគិតថាប្រទេសជាតិខាងគេអត់មានដូចយើងអញ្ចឹងទេបាទប៉ុន្តែប្រទេសយើងគឺរងគ្រោះដោយសារការឆ្លោះទាស់ទែងគ្នាឯងហ្នឹងគឺច្រើនជាងប្រទេសដទៃជាតិខាងបាទសូមអរគុណអរគុណច្រើនបាទអរគុណ